បាទនេះគឺជាកម្មវិធីលើកកម្ពស់វិស័យពុទ្ធសាសនាឲ្យកាន់តែល្អប្រសើរបាទយើងបន្តព័ត៌មានពាក់ព័ន្ធនឹងការជួយកុមារកំព្រាក៏ដូចជាកុមារក្រីក្រនៅឯកបាកំនួតសម្រាប់ស្ទឹងមានជ័យហើយគឺមានកម្មវិធីមួយគឺដើម្បីធ្វើឲ្យពួកគាត់ចេញពីកំនួតសម្រាប់គឺមកស្វែងរកការសិក្សាក៏ដូចជាផ្លាស់ប្ដូរជីវិតឲ្យកាន់តែល្អប្រសើរ បាទយើងឃើញថាយុវប្រតិបត្តិនីគមេបេងប្រចាំនៅប្រជាប្រជាណាចក្រកម្ពុជាលោកលីជាងបូបានមានប្រសាសន៍ថាការរៀបចំកម្មវិធីចាក់ចេញពីគម្រោងសម្រាប់នេះឡើងគឺមានគោលបំណងរួមចំណែកក្នុងការងារមនុស្សធម៌ដល់សហគមន៍ដែលជួបប្រទេសការប្រឈមនឹងការខ្វះខាតនៅជុំវិញតំបន់អាស៊ីអាគ្នេយ៍សម្រាប់លើកកម្ពស់ការយល់ដឹងនិងផ្ដល់សេចក្តីសង្ឃឹមទៅដល់កុមារកំព្រាក៏ដូចជាកុមារក្រីក្រដែលរស់នៅក្នុងសហគមន៍នៅលើគម្រោងសម្រាប់នោះ បាទលោកបានបន្តទៀតថានៅពេលដែលមើលឃើញកុមារនៅក្នុងតំបន់ស្ថានភាពលំបាកគ្រួសារក្រីក្រពួកគេនឹងបាត់បង់ឱកាសក្នុងការសិក្សារៀនសូត្រប៉ុន្តែអ្វីដែលយើងមានសង្ឃឹមនៅក្នុងថ្ងៃនេះគឺផ្តល់ឱកាសឲ្យកុមារទាំងអស់នោះអាចទទួលបាននូវការអប់រំការរស់នៅល្អប្រសើរដូចកុមារដទៃផ្សេងទៀតលោកបានបន្តទៀតថាក្រោមការផ្តល់នូវមូលនិធិរបស់ធនាគារមេបេងកម្មវិធីនេះត្រូវបានរៀបចំឡើងជារៀងរាល់ឆ្នាំដើម្បីលើកកម្ពស់ការយល់ដឹងនិង
Hãy subscribe cho kênh HMTV để không bỏ lỡ những video hấp dẫn.